សួស្តីមិត្តភក្តិទាំងអស់គ្នាខ្ញុំមានការចាប់អារម្មណ៍ជាមួយនឹងអត្ថបទមួយដែលបង្ហោះដោយគេហទំព័រ business-cambodia.com ដែលចំណងជើងធំៗគឺកម្ពុជាមីយ៉ាន់ម៉ាសហការគ្នាទាញយកជើងហោះហើរពីឌូបៃនិងផែនការស៊ីជម្រៅ3ចំណុចទៀតអត្ថបទនេះគឺសរសេរដោយសុធិរាគេដាក់ថាបាយសុធិរានៅខែវិច្ឆិកាថ្ងៃទី20ឆ្នាំ2017អត្ថបទគឺសរសេរថាកម្ពុជាមីយ៉ាន់ម៉ាបើកកិច្ចពិភាក្សាដ៏មានសារៈសំខាន់មួយធ្វើឡើងកាលពីរសៀលថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2018អត់ទាន់ដល់ទេនៅខេត្តសៀមរាបក្រៅគោលបំណងជំរុញវិស័យទេសចរកម្ពុជាកាន់តែរីកចម្រើនកិច្ចពិភាក្សាគ្នានេះធ្វើឡើងបន្ទាប់ពីការចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាក្រោយពិធីបើកព្រឹត្តិការណ៍ពិព័រណ៍ទេសចរកម្ពុជាអន្តរជាតិលើកទី1 CTM ដោយមានការចូលរួមពីផ្នែកឯកជនក្នុងវិស័យទេសចរនៃប្រទេសទាំងពីររួមមានប្រធានក្រុមហ៊ុនអាកាសចរមីយ៉ាន់ម៉ា Airways ប្រធានកាសចរកម្ពុជា Cambodia Angkor Air ប្រធានសមាគមទីភ្នាក់ងារធ្វើដំណើរមីយ៉ាន់ម៉ានិងប្រធានសមាគមទីភ្នាក់ងារធ្វើដំណើរកម្ពុជាក្រោយកិច្ចពិភាក្សាភាគីកម្ពុជានិងមីយ៉ាន់ម៉ាបានឯកភាពគ្នាលើ4ចំណុច1ជំរុញការបង្កើនជើងហោះហើរពីទីក្រុងឌូបៃនៃសហភាពអារ៉ាប់រួមអេមីរ៉េតយ៉ាងហ្គូនភ្នំពេញតាមរយៈក្រុមហ៊ុន Fly Emirates និងការជំរុញការតបជាប់ជើងហោះហើរពីទីក្រុងយ៉ាងហ្គូនសៀមរាបអង្គររវាងក្រុមហ៊ុនអាកាសចរមីយ៉ាន់ម៉ានិងអាកាសចរកម្ពុជា Cambodia Angkor Air ដែលក្រុមហ៊ុនទាំងពីរនឹងបន្តកិច្ចពិភាក្សាការងារបច្ចេកទេសដើម្បីជំរុញការហោះហើរព្រមត្រង់ឲ្យបានឆាប់2ជំរុញការផ្សព្វផ្សាយរួមគ្នាដើម្បីបន្តរក្សាសមិទ្ធផលដែលភាគីទាំងពីរបានធ្វើរួមគ្នាដូចជាការបោះពុំបានផ្សព្វផ្សាយគោលដៅទេសចរសៀមរាបអង្គរនិងបាកានប្រទេសពីរគោលដៅតែមួយការផ្លាស់ប្ដូរទស្សនកិច្ច Farm Trip សម្រាប់ប្រព័ន្ធផ្សព្វផ្សាយនិងការសម្ដែងវប្បធម៌រួមគ្នា3ខណៈដែលប្រទេសទាំងពីរមានការលើកលែងទឹកដីការរួចហើយសម្រាប់ប្រជាជននៃប្រទេសទាំងពីរក្នុងក្របខ័ណ្ឌអាស៊ានភាគីទាំងពីរបន្តខិតខំសម្រួលការផ្ដល់ទឹកដីការសម្រាប់ទេសចរមកពីប្រទេសទី3ដោយផ្ដល់ទឹកដីការពេលមកដល់
visa on arrival និង e visa ដើម្បីចូលរួមកាន់ដើម្បីចូលមកកាន់ប្រទេសទាំងពីរ4ការជំរុញការផ្លាស់ប្ដូរទស្សនកិច្ចសិក្សាដល់ដកស្រង់បទពិសោធន៍រវាងមន្ត្រីជំនាញរបស់ក្រសួងទេសចរណ៍នៃប្រទេសទាំងពីរក៏ដូចជាបុគ្គលិកជំនាញមកពីវិស័យឯកជនដើម្បីចែករំលែកបទពិសោធន៍អនុវត្តល្អល្អសម្ដៅកសាងសមត្ថភាពធនធានមនុស្សក្នុងវិស័យទេសចរណ៍បាទគណៈអត្ថបទដោយហួតសុធារាអរគុណសម្រាប់ការអានអរគុណសម្រាប់ការស្ដាប់របស់មិត្តភក្តិទាំងអស់គ្នាបើមានអ្វីខុសឆ្គងសូមខមមិនប្រាប់ខាងក្រោមដើម្បីខ្ញុំដឹងនៅកំហុសនិងព្យាយាមកែទៅក្រោមអរគុណអរហើយបើសិនជាអ្នកទាំងអស់គ្នាត្រូវការទិញអីវ៉ាន់ចំនួនច្រើនអីវ៉ាន់បោះដុំនេះសូមចូលមកគេហទំព័រនេះ darahub.com ដែលចុះឈ្មោះជាសមាជិកនៅក្នុងនេះបានដោយយើងដើម្បីងាយស្រួលផ្ដល់ព័ត៌មានអំពីការចុះតម្លៃយើងចុះខ្លាំងនឹងមកយើងមានជាប្រហែលផ្នែកនេះទៅខាងមុខយើងនឹងពង្រីកបន្តនៅពេលដែលយើងតាក់ទងបានអ្នកគ្រប់គងបានច្រើនអរគុណអាចចូលមកមើលអីវ៉ាន់នៅក្នុងនឹងបានអរគុណ